ប្រសាសន៍ស្ដាសម្មាសម្ពុទ្ធលសេរិស័យអង្គាយមុខគង់អង្គប្រសាសន៍ស្ដាសម្មាសម្ពុទ្ធលសេរិស័យប្រពុទ្ធធម៌សង្ឃអង្គរតនអង្ត្រៃលើកដៃនឹងគុណមេត្តាបិតាខ្ញុំសូមនឹងគុណគ្រូបាទជាព្រះនរាយវិស្ណុកាអង្គាយបង្គំគ្រូបាទជាព្រះនរាយវិស្ណុកាខ្ញុំសូមនឹកគុណអង្គទេវតាគោរពលោកមេបាជាបុព្វាចារ្យកូនប្រុសស្រីឯកឧត្តមលោកជំទាវជាគណៈអធិបតីមានសំណុំពរពីលោកមេបាថាកាត់សក់អង្គងសេរីមិនឲ្យវែងពេកទេសូមមកខ្លៃលោកកម្មភ័យនេតិសូមលោកប្រណីខណ្ឌតៃផងអនមកដល់ហើយមកដល់ហើយបងឲ្យមកជួបនឹងទេវតាជួបនឹងទេវតាបងហៅរកអូនបែបមានកាតានុងយ៉ាងណាប្រាប់អូនណាស្រីថ្ងៃនេះបណ្ឌិតសេងទីខុនជាអ្នកមានបុណ្យមានរាស័យអ្នកមានបុណ្យមានរាស័យឪពុកម្ដាយរៀបចំតាមប្រពៃណីភរិយាស្វាមីអ្នកនាងកញ្ញាថាស៊ីណានុជាកូននៃស្រីបញ្ចពិតកល្យាណីគ្រប់លក្ខេណាបតាមជាស្ដេចទេវតាឲ្យយើងយាត្រានាំក្រាំងកន្ត្រៃទួលសង្កែសុំទីទឹកដីគ្រួសារក៏រុកតកូលជឿសុខក៏រុកលើវប្បធម៌ខ្មែរល្ងាចមិញនេះនៅក្រោយវត្តទួលសង្កែអូនើយសុំទីសុំទឹកដីបួងសួងប្រកាសអស់បារមីសុំពរសុំជ័យដល់កូនស្រីប្រុសជាអ្នកបម្រើទេវតាឲ្យនាំរបស់មានលក្ខណរដីបច្ចឹមភិយប់ជាប់កដរៃអេសានហៃថេមាអបរិមា10ទិសាឲ្យតាមខែរសាបើសិនជាទេវតាទាំងអស់បានទទួលបញ្ជាអំពីប្រអិនហើយបើឃើញថាទីខុននឹងស៊ីណានុទៅកន្លែងណាទីណាក៏សូមឲ្យពរជ័យតាមគុំក្រង3បាច់ខែរសាបង្ហូរលៀបជ័យមិនត្រឹមតែប៉ុណ្ណោះទេប្រអិនបានប្រទេសស្ថានបង្កើតក្រុមហ៊ុនមួយទៀតឲ្យអ្នកទាំងពីររកទទួលទៀតបន្ថែមលើចំនួនប្រចាំថ្ងៃដើម្បីជោគជ័យលើវិថីជីវិតតរៀងទៅចៃក្រុមហ៊ុនឲ្យកូនប្រុសកូនស្រីមួយទៀតហើយក្រុមហ៊ុននឹងក្រុមហ៊ុនអីដែរបងក្រុមហ៊ុននោះប្រអិនដាក់ឈ្មោះឲ្យហើយឈ្មោះអីឈ្មោះខុនសេងទីខុនថាតស៊ីណានុខូ LTD Limited
ប្រសិទ្ធនាមឈ្មោះក្រុមហ៊ុនឲ្យទៀតហើយក៏បានចេញអក្សរវិសលិខិតបង្គាប់ការតែងតាំងប្រធានក្រុមហ៊ុនរួចជាស្រេចតើណាគេប្រធានក្រុមហ៊ុនគឺលោកជំទាវថាស៊ីណានុជាប្រធានប្រាប់ចៅប្រុសប្រុសហើយចេះប្រាប់ថាមិនបាច់ដែរគាត់មានសុភាសិតគាត់ណាចាពីខុនអូនចាំស្ដាប់ថាត្រូវក៏យកមិនត្រូវក៏កុំយកណាចាតាខ្ញុំគាត់ប្រាប់ថាជាតិជាប្រុសដើមទ្រូង5ហាត់ប្រមាត់5ហ៊ុនអ្នកណាខ្លាចប្រពន្ធច្រើនសល់លុយមិនបាច់ខ្លាចប្រពន្ធសល់លុយគេតែខ្លាចប្រពន្ធគេមិនដែលហ៊ានយកលុយយកចាយទៅណាប្តីផ្ដាស់ទេប្រពន្ធអ្នកຕົកគាត់ជាអ្នកខ្លាចប្រពន្ធរាល់ថ្ងៃនេះនៅម្ដងភូមិខ្ញុំគាត់ខ្លាចជាសមាគមប្រធានសមាគមបរិសខ្លាចប្រពន្ធហើយចាតែគាត់ឲ្យណានៅក្រៅចេញចេញទៅគាត់មិនដឹងទេឃើញសល់លុយហ៎ចាយើងគិតធ្វើអញ្ចឹងហ៎ហីនឹងកំដិតឯងកំដិតខ្លួនឯងហ្នឹងថ្ងៃណូអូតើធ្វើអញ្ចឹងញយញយយើងដាក់ក្បួនដឹងហើយបើយើងប្រាប់គេយើងសុំទោសគេមុនហើយហ្នឹងគេគោរពគ្នាការប៉ុតទៅគឺគ្មានកម្លាំងអីត្រូវគេខ្លាចទេសុភមង្គលនៅក្នុងក្រុមគ្រួសារកើតឡើងដោយសារការយើងយល់យោគអធិស្ឋានគ្នាមើលឃើញ positive point ចំណុចល្អរវាងគ្នាឲ្យបានច្រើនចាបងចាទឹកតលេម៉ាតលេអញ្ចឹងយើងយកទឹកសមុទ្រ7ឡានយកចាក់ចូលតលេក៏វាអត់ទៅជាស្រ័យកើតដែរព្រោះចំណុចល្អវាច្រើនលុបអាប្រៃនឹងបាត់ទៅហើយអញ្ចឹងប្តីប្រពន្ធអញ្ចឹងដែរយើងឧស្សាហ៍មើលឃើញចំណុចល្អរបស់គ្នាទៅយើងងាយខឹងគ្នាទេថាប្រើធម៌3យ៉ាងម៉េចខ្លះបងគ្រួសារឲ្យបានរីកចម្រើនកុំកើពួនដៃគ្នាប្រឹងតែសំលុយកុំសំរឿងចានឹងបានសុខហើយចាមួយទៀតជាតិជាមនុស្សប្រុសដែរមនុស្សស្រីដែរការយល់ចិត្តគ្នាសំខាន់មនុស្សប្រុសយល់ចិត្តមនុស្សស្រីដោយតាមជីវវិទ្យាចាស់ចាស់តាមមើលសភៅថាមនុស្សស្រីគឺមានចិត្តអំណត់អត់ធន់ជាងយើងបន្តិចថាមិនឆេវឆាវណាប៉ុន្តែមាត់ច្រើនបន្តិចឆាប់ខឹងតែឆាប់បាត់ហើយឆាប់ហត់ពោះពវៀនខ្លីជាងមនុស្សប្រុសអូបើតាមជីវៈយើងខ្លីជាងមែនស្អីអញ្ចឹងជាតិជាប្រុសបើសិនមនុស្សស្រីគាត់ល្អូច្រើនអីយើងក៏បាច់តមិនបាច់អីច្រើនយើងអត់ធំទៅបន្តិចគាត់តិចវិញខ្លួនឯងហើយចារហូតដល់តាខ្ញុំគាត់ប្រាប់ចៅប្រុសប្រុសខ្ញុំលបស្ដាប់មើលគាត់ថាជាតិជាប្រុសទៅឲ្យថ្លៃថ្នូរបើទោះបីជាប្រពន្ធខឹងដល់កម្រិតអង្សាខ្ពស់រហូតដល់ថ្នាក់ដេញយើងចេញពីផ្ទះក៏ដោយយើងធ្វើកំហុសជាតិជាប្រុសបើប្រពន្ធដេញចេញអ្នកខ្លៃធ្នោតាខ្ញុំផ្ដាំថាកុំឲ្យចេញឲ្យសោះអេយើងអត់ចេញទៅហៅមកក្រឹកខ្ញុំសួរគាត់ដែរគាត់ថាមិនមែនអញ្ចឹងទេអនឡាញស្ដាប់ទៅចាំតាបកស្រាយតាមតកវិជា logic logically គាត់ថាបើគេដេញយើងហើយយើងចេញមែនយើងអន់ណាព្រោះយើងស្ដាប់បញ្ជាគេគាត់តែកាត់ចឹងវិញបងដើម្បីកុំឲ្យស្ដាប់បញ្ជាគេគេដេញអីដេញយើងអត់ចេញកាលណាគេដេញយើងយើងខុសគេបោះបង្វិចឲ្យហ៎ចាបង្វិចកៅអាហ្នឹងមាន version 2យើងឲ្យបង្វិចជាប់នឹងដើមទ្រូងហើយយើងចេញទៅប៉ុន្តែកំដៅលឿនពេកដើរតិចតិចទៅខ្លាចគេហៅចូលវិញអត់លឺមិនមានຂະຫນາດទៀតអមដោយចម្រៀង2បទច្រៀងលួងប្រពន្ធទៀតបាទបទអីគេបងបទទី1បងជឿជាក់ថាមុំហៅចូលវិញអើយលួងឆាប់បាត់មុខយើងជួកុំឲ្យគេថាយើងសុបាយចិត្តណាក្រោយពីតោម្នាញ់រៀងឆ្ងាយឈប់ជឿពីអង្គេណាឆោមឆាយពេលបាយដាំឆ្អិនហៅប្តីចូលផងអត់ផ្លោកចាញ់ភ្លាមនិយាយយើងចាញ់ភាសាទៀតបើបាត់ចម្រៀងនឹងយើងបាច់ច្រៀងទៀតទេព្រោះយើងច្រៀងហើយគេអត់ស្ដាប់ទេយើងទៀងតិចស្ដាប់គេវិញអត់ទៅស្ងាត់ទៅចូលវិញទៅចូលសានេះតាខ្ញុំថាអត់ឲ្យត្រឡប់ខ្លួនទេឲ្យមកចឹងហ្មងអាយ៉ាចឹងហ្មងយ៉ែចំណេញពេលបើគេដេញទៀតខ្ជិលបាត់ខ្លួនទៅចេះទៀតអូដូចគេឈប់ដេញយើងចូលវិញទៅលក្ខណៈទី2ចំណុចល្អគឺយើងធ្វើចឹងអ្នកភូមិផងគេអត់ដឹងថាយើងប្រពន្ធដេញចេញទេយើងនៅថ្លៃធ្នូដែរពួកគេស្មានថាយើងហាត់ប្រាណនេះទៅត
មាត់គ្នាព្រោះអត់ដឹងសាច់រឿងទេអត់ចិត្តនឹងគ្នាដល់ថ្នាក់មិនស្ដីរកគ្នាក៏គាត់ឲ្យតមកុំឲ្យគេងបែកក្រែពីគ្នាហេតុអីបងឲ្យក្រែតែមួយចុះបើទោះបែកខ្នងដាក់គ្នាបែកសិននៅគង់អាចិត្តភ្លឺអាចត្រូវគ្នាវិញជាយៈថាហេតុអីមិនដល់ដឹងគេត្រូវគ្នាមិនខ្ញុំកាលលងងៀនទៀងភួយប៉ះនេះអាចស្ដីរកគ្នាដែរអូមែនតើចាមនុស្សស្អីធ្វើមិនទៅបងទី1រៀបចំផ្ទះសំបែងកន្លែងឋានឲ្យខ្លាយជាផ្ទះស្វាមីមេត្រីគឺប្តីចង់រស់នៅគួរឲ្យប្រអប់ឲ្យស្អាតទេបងប្រអប់ឲ្យស្អាតផ្ទះបាយផ្ទះអីហ្នឹងមហោបកន្លែងណាប្តីយើងចូលចិត្តយើង search ឲ្យសេវទុកដាក់តែខ្លួនដើរក្បែរគេធំដឹងត្រីងៀតត្រីងៀតបើគេទៅក្បែរអញ្ចឹងយើងតែមុនយើងខ្លះកុំជឿគេពេកគាត់ថាចំណងករបស់មនុស្សប្រុសអូនគឺកន្លែងណាដែរចំណងកដល់ធំហ៎ធំជាងគេគឺកូនតែគេមកពីឆ្ងាយតែមានកូនរត់តែតាស់តែតាស់គេរត់មកឲ្យកូនគេហើយអញ្ចឹងយើងដឹងចំណុចខ្សោយទៅហ្នឹងយើងពោលាកូនយើងមកអែនស្បល់កន្លែងណាឡែខែឡែឲ្យរត់មករត់ថាកូនចាកន្លែងមើលកូនហៀសបោដល់នេះតែនេះប្រឡាក់ផេះខាងនេះប្រឡាក់ដីឲ្យមើលម៉ែនោះជាប់កំឌូនោះនោះអញ្ចឹងអត់មានសុភមង្គលទេចឹងបានថាតើមនុស្សស្រីយើងត្រូវឆ្នាំណាចេះទុកចេះដាក់ផងខាងប្តីអន់ចិត្តនឹងប្តីចង់ណែនាំប្តីគឺទាញដៃចូលក្នុងកតុបចាក់កលឺឲ្យជាប់កុំឲ្យអ្នកផ្សេងលឺមនុស្សប្រុសកាលណានៅតែពីរនាក់មិនចំណោមចំណុំទោះបីជាថាធ្ងន់មាត់ក៏អត់សូវខឹងដែរមែនតាបងមែនអត់ស្រីឲ្យមុខគេខ្មាស់គេទុកមុខឲ្យស្វាមីភរិយាជាឆ្លាញ់គ្នាយល់ចិត្តគ្នារក្សាកតញ្ញូគ្រួសារភ្លើងទាំង3 1កំណំចេញក្រៅ2កំណំចូលក្នុង3កុំឲ្យបង្កាត់បំផ្លុងឆេះបន្ថែមលើភ្លើងបន្តិចបន្តួចយើងបន្ថែមឲ្យធំចាបងចាហ្នឹងហើយប៉ណ្ណៃនិយាយលេងនេះទេណាក្រែកខ្ញុំដឹងហើយថាកូនប្រុសកូនស្រីស្ថិតក្នុងតំបន់ភូមិពោះប៉ណ្ណានេះគាត់រយៈសេបបទពិសោធន៍ព្រោះការកាត់សក់វាមាន3ចំណុចតាមអ្នកប្រាជ្ញដូចថាទី1ឲ្យបានសបាយរីករាយដើម្បីឲ្យភាពសบายរីករាយនេះកូនប្រុសកូនស្រីសេវសម្រាប់ទុក្ខមង្គលអនាគតវែងឆ្ងាយទៅគឺសบายរីករាយក្នុងគ្រួសាររហូតទី2អ្នកកាត់សក់ត្រូវមានភាពអប់រំខ្លះដើម្បីឲ្យជាការសាស្ត្រជាប់ជាមួយនឹងសិល្បៈឯទី3អ្នកកាត់សក់ការហ្នឹងគឺត្រូវនិយាយពាក្យបំណោល្អល្អដូចយើងថាជំទាវអាដាមមីលីណែមីលីណែអីចឹងទៅសូមឲ្យពាក្យហ្នឹងជាពាក្យពិតមាត់ប្រកាសដោយពិតដូចយើងថាអញ្ចឹងណាចាហ្នឹងហើយវាលែកតែពាក្យចំអេះចំអាសពាក្យណាអសរោះអើឯងអញអ្នកកាត់សក់លោកមិនឲ្យប្រើទេចង់តាបងឯងគេថាកាត់សក់ដៃតិចថ្ងៃមុនមកគេប៉ាវទៅទាវហ្នឹងទៅហូបទាវអស់ជាង100,000ដល់យកលុយអីមករៀលល្អមែនបងកាត់សក់ជាង10ឆ្នាំហើយឃើញថាបងអូនខ្លាំងក៏គាត់យកម៉ូយហើយឥឡូវហ្នឹងគាត់ថាសុកគីនិយាយពាក្យល្អល្អនិយាយអត់ឆ្លើយអត់ចំអេះចំអាសកូនគាត់ក៏តិចតិចមិនដែលឆ្លោះទាស់គ្នាទេរស់ស៊ីចេះតែមានបានទៅគាត់ចេះតែហៅទៅហៅខ្ញុំដូចទៅជួយហៅឲ្យជួយបំរើវប្បធម៌ផងមានកម្លាំងចិត្តខំប្រឹងថែវប្បធម៌បង្ហាត់ក្មេងៗតទៅមុខទៀតចឹងចឹងខ្ញុំអរគុណលោកមេបាសាជាថ្មីម្ដងទៀតដែលបានជ្រើសរើសយកក្រុមខ្ញុំមកហើយខ្ញុំអត់រត់រោងរត់អីគេទេទានអ្នកខ្លះគេរត់ពី3រោងតែខ្ញុំអត់ឲ្យមង្គលទុកលោកអ្នកដើមការទេទានសុខគៀសុខចិត្តមកចាំព្រោះយើងមកបំរើលោកមេបាមិនមែនលោកមេបាបំរើយើងទេចាការងារនេះខ្ញុំយល់ច្បាស់ណាស់ខ្ញុំធ្លាប់វាយកាលពី5ឆ្នាំ6ឆ្នាំមុនធ្លាប់រត់កាត់សក់2រោងអីចឹងណាបាន2រោង lesson learn រោងទី2ជួនកាលអាចប្រវេបវ៉ាខ្លួនឯងបបាដល់ខ្លួនឯងហ្នឹងហើយឥឡូវខ្ញុំចាស់ហើយខ្ញុំលែងលោវ៉ែទៀនអត់ដុតអី2 3រោងទៀតថាមួយរោងយើងយក500 2រោង1000អញ្ចឹងឥឡូវលែងលោវ៉ែចាស់ហើយក៏លោអីទៀតយកតែ1000នៅមួយរោងហ្មងអត់ថៃអីក៏ចេះចេះម្ល៉េះអត់លោទៀតចឹងហីអត់អញ្ចឹងនៅក្រៅបងប្អូនសួរថាម៉េចសុខីអត់សូវមាត់សូវកមិត្តភ័ក្រឡើងដឹងចិត្តអស់ហើយហ្នឹងខ្ញុំពីដើមមកខ្ញុំគ្រូបង្រៀននេះមានប៉ុណ្ណឹងឃើញអាយ៉ៃអត់សូវមានអ្នករៀនអត់សូវមានអ្នកស្នងខ្ញុំក៏សុខចិត្តឈប់ធ្វើគ្រូបង្រៀនមករៀនជ្រៀងអាយ៉ៃអេដាមលោកយុទ្ធាដោយសារចំណាឆាអីដូចសុគីអត់ហ៊ានទេរឹងខ្លួនដោយវាខ្មាស់ណាម្ដងនោះ
ប៉ិនចាហើយសំអាងការខ្ញុំទទួលបែបទេខ្ញុំអត់ទទួលទេសំអាងការលេងគេកក់ខ្ញុំដែលចូលកន្លះឆ្នាំមុនដល់ពេលសួររោងលេខការលេខការក្បែរផ្ទះហើយដល់បែរផ្ទះចាំថ្ងៃអាទិត្យទៀតទីណាយកូន2នៅក្រោយខ្នងចាំមើលអូកាត់សក់ខ្ញុំចេះចាំមើលកូនកាលទៅផ្ទះអត់ទៅមិនសំដែងឲ្យតែល្អណាចាប្រាប់ខ្ញុំពងរំឆាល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 ហ្នឹងអាងអាកូនទៅបានតែហ្នឹង20នាទីក៏លេខមកក្រោយនៅនឹងក្រោយខ្នងហ្នឹងនឹងមកតាំងពីកាលអត់ទៅទិញហូបអីឆ្ងាយនោះមានហូបណាខ្ចប់យកមកមើលអូននោះនឹងអដែលអូចង់បានមកតាំងពីយូរអើយអញ្ចឹងបង្ហើយទៅបង្ហើយឲ្យចប់ការងារទៅបើដឹងដឹងមកតាំងពីកាលអូនអើយគឺដឹងតិចតិចអស់ហើយណាយីមែនតែនដល់ពេលអញ្ចឹងទៅដល់ផ្ទះអាបងមិនមាត់ទេដល់អូនវានៅទូញលោកប៉ាលោកប៉ាអូនមិនឃើញលោកប៉ាដែរខ្ញុំក៏សួរបដាយភ័យកូនឃើញលោកប៉ាថៃអត់ដែរឃើញលោកប៉ារំអញ្ចឹងឯងលោកប៉ាមិនរំដូចឈួតទេនេះគ្នាក្មេងនេះនិយាយត្រង់ណាអត់ទៅដល់ឪប្រឹងហៅលុយឲ្យរៀននេះនោះហើយបងប្អូនខ្លះក៏គាត់ដឹងខ្លះក៏មិនដឹងខ្លះពួកម៉ាក់អីអើយសុខគីឯងមិនដែលដឹងឃើញគេឡើងទូទួបានមាត់បានកនៅក្រៅមិនខ្មិចឥឡូវមិនទេមកឃើញក្នុងទូទួចេះឃើញលេងកផ្លែងឥឡូវមកខាងក្រៅមើលកផ្លែងបន្តិចមើលដូចមានគ្រូកានមិនខ្ញុំអត់និយាយចេញសោះហ្មងបងដល់ដល់គេអត់និយាយចេញហ្មងពេញនៅក្រៅអីបបួលកផ្លែងដឹងកផ្លែងពីអីអាងឹតឆឹងហ្មងតែថាអោបើមានឆាអញ្ចឹងហើយមានលុយអានឹងនិយាយចេញនោះមកលួនឯងហ្មងអីគ្រូនេះគ្រូអីក៏ដឹងដឹងម៉េចយីគ្រូមិនដឹងម៉េចអូមានឆាមានលុយបាននិយាយចេញហ្នឹងហើយដល់ពេលកាក់តបទៅខ្លះបងប្អូនណាគឺឃើញខ្ញុំធ្វើសាលាអីមិនមែនធ្វើសាលាធ្វើបលាយធ្វើផ្លូវជីកខ្លះជួយមិនច្រើនទេ4 10 20រៀលបានអាំងប៉ាវវិលុងទាវបានអីចឹងទៅយកទៅចែកធ្វើបន់បន្តទៅចែកបន់ដល់ម្ចាស់ទៀនបន្តបន្តទៀតឲ្យយើងមានសន្តិភាពសុខសប្បាយសបោជួយរួមគ្នាទាំងអស់គ្នាទៅណាដល់ពេលចឹងទៅចេះតែកាក់កោទៅខ្លះគេបើកថ្ងៃមុនការ៉ាសាំងខ្ញុំអត់ដឹងនេះខ្ញុំកាត់សក់គេបញ្ចង់10ឆ្នាំហើយចូលមកដល់បងអាយភ្លេចខ្ញុំអាយកាត់សក់ឲ្យខ្ញុំឥឡូវខ្ញុំបើកការ៉ាសាំងពីរកន្លែងហើយដល់ពេលខ្ញុំចូលចាក់សាំងគេប្រាប់កូនចៅគេអឺអូនឲ្យចាក់ឲ្យបងសុគីពេញអូនបាច់យកលុយគាត់ទេអូយហេងតាបងហេងលោកទាវឲ្យឡានយើងវាចិត្តពេញស្រាប់នោះគេចាក់ដល់10រៀលពេញអមនអី40000រៀលចិត្តអស់បាត់ចូលងែវចុះទៅលើឡានមកអូនចាក់ឲ្យបងឲ្យពេញដើរភ្នែកដើររត់តកែតកែអត់នៅ60រៀលអមនដល់ថ្ងៃចង់បានពេកមែនចង់បានយើងញ៉ាំញ៉ាំកូនស្រីចប់ជាអ្នកដែលមានការរៀនសូត្រចេះដឹងជ្រៅជ្រះហើយរួមរស់ជាមួយគ្នាអំពីថ្ងៃនេះទៅបានសុខហើយកូនប្រុសក៏ល្អរូបសង្ហាមានបញ្ញាកូនស្រីក៏គ្រប់លក្ខអ្នកផងតង្គួងនិយាយសើមិនដាច់ពីមាត់ទេគឺថាអ្នកទាំងពីរបានដោយលក្ខណៈដ៏ប្រពៃក្លំកាយក្លំចិត្តក្លំវិជាក្លំបញ្ញាកូនប្រុសក៏ដូចនោះដែរសុភមសុភាពរៀបសារទោះបីលោកមេបាលោកមានឋានៈគង់ពោះកតញ្ញូប្រពៃគ្រួសារដ៏ឧត្តមតែលោកបង្ហាត់បង្រៀនកូនបានល្អណាស់ដោយបត់បានស្គាល់ចាស់ស្គាល់ទុំស្គាល់ក្រូលប្រំដោតន្ត្រីចាស់ទុំអីគាត់គោរពគាត់ជំនាញទូប្រើមៀបពេជ្រគួរនឹងយកគំរូជារូលម៉ូដលរបស់ពូណាស់ណាក្មួយចាអ្នកកំដរសកក៏អញ្ចឹងដែរគឺលោកបានជ្រើសរើសយកសិតតអ្នកប្រាជ្ញបែបភ័យនេះក្មួយឲ្យភ័យខ្លាចពូចំអន់ភៀមភ័យដែរអ្នកកាត់សក់ខ្លះគេចំអន់អ្នកកំដរនឹងមួយប៉ាហ្នឹងគេអាប់ដេតឲ្យពហុ version ណៃចាពួកយើងអ្នកកាត់សក់ជួនកាលដូចខ្ញុំអីរៀនបានត្រឹមបញ្ញាបត្រទេហើយក្មួយក្មួយជួនកាលបណ្ឌិតអនុបណ្ឌិតឲ្យយើងហៅគ្នាអើឯងអញអត់សមយើងផ្ដល់ការគោរពគ្នាធ្វើចឹងត្រូវហ្នឹងក្មួយត្រូវបាទមែនក្មួយក្មួយពូគោរពចំណេះដឹងក្មួយមានឱកាសច្រើនជាងពូបើពូកើតកាលពូកើតពូរៀនសាលាបាំងលដងហ្នឹងហើយរៀនរៀនរត់រៀនរៀនរត់គ្រាប់ផ្លោងហ្នឹងក្មួយទៅពេលក្មួយក្មួយមានឱកាសចេះតែខំរៀនហ្នឹងក្មួយណាពូគោរពក្មួយទាំង6នាក់ទោះបីក្មួយអាយុតិចជាងពូប៉ុន្តែពូស្រឡាញ់គោរពក្មួយក្មួយទាំង6នាក់ហ្នឹងចាត់ទុកដូចជាម៉ួយរបស់ពូអញ្ចឹងណាក្មួយ
គេប្រអត់ថាគេម៉ួយហ្នឹងបងតាពេលដល់គូមានលេខគូនៅអើយចូលកាត់សក់មានលេខពីណាមកតែម៉ោងខ្លីហើយទៀន20នាទីដល់ហើយខ្ញុំបានមិនហ៊ានប្រកាសលេខទេត្រាំហើយបើអ្នកខ្លះវិញមកដល់ប្រកាសតលេខព្រោះតាមបន្ទុកខ្ញុំក៏ល្អៀងខ្លួនដែរមើលឲ្យគិតឲ្យមែនតើណាពេលខ្លះយើងពិចារណាថាលោកមិនបានលោកដល់ការងារយើងធ្វើលោកឲ្យជារង្វាន់ជាអីចឹងទៅដល់ឲ្យយើងឯណេះមិនខំប្រឹងលេងកម្មវិធីល្អទៅយកពេលវេលាដែលមានតម្លៃយកនាំមកប្រកាសលេខទូរស័ព្ទសុខាខេមរៈតន្ត្រីសូមបងប្អូនតាក់ទងតាមទូរស័ព្ទលេខគេប្រកាសលេខគេណាបើឥឡូវខ្ញុំធ្វើឧទាហរណ៍ថាលេខខ្ញុំចុះសន្តិភាពហើយដាក់ជ្រេងគេហងប៉ុណ្ណានេះគាត់ខ្ញុំធ្វើឲ្យមើលទេខ្ញុំហូខ្ញុំអារឿងប្រកាសចឹងខ្ញុំអត់ចូលចិត្តទេជ្រេងណាអូយឧទាហរណ៍ទេឧទាហរណ៍ទៅចឹងសន្តិភាព55 67 25ហើយមិនតែម្ដងទេពីរដងសន្តិភាព55ខ្ញុំវើទៀត67 25ហើយគេអើតករមើលអីបងអើតរមើលបងប្អូនណាកត់ខ្លះអូយ៉ាអាចតាំងតាំងតាំងតំមហេមិនចន្ទោសូមឲ្យបានដូចចិត្តពិតដូចមាត់ប្រកបដូចបងបបីក្លៀងគ្មានឡើយទេអបសរបវកញ្ញាធីតាសួរលេឌីហ្វឺអូននាំផ្លូវបងចុះទៅឋានកណ្ដាលទៅព្រោះពេលវេលាសំប្រមល្មមហើយស្រីសុស្រីកាពេលវេលាខ្លីគេជ័យក៏របើខ្ញុំបានក៏បានឃើញលោកគ្រូអាចារ្យមកម្សិល